ជូនលោកអ្នកដោយបាកា Sugar Free អ្នកមានជំងឺទឹកនោមផ្អែមក៏អាចប្រើកម្លាំងបានបាកាលើសពីភេសជ្ជៈប្រើកម្លាំងបរិលងពីស្រទាប់ខាងក្នុងអញ្ចើរ៉េតលឺលេមុនរីករាយស្រស់ស្រាយទ្វេដងពិសារដល់ការទទួលខុសត្រូវយូសកំដរអ្នករត់ពេលញ៉ាំអាហារស្មានជីវិតរស់រវើងខ្ញុំប្រកាសជាធ្វើចិត្តមិនបានទេអញ្ចឹងរដ្ឋាឆាំនិយាយមកទោះបីខ្ញុំដឹងថាកេសនីមានគូទៅដឹងរួចទៅហើយដែរតែខ្ញុំនៅតែចង់ប្រាប់ព្រោះខ្ញុំលាក់ក្នុងចិត្តយូរហើយខ្ញុំស្រឡាញ់កេសនីស្រឡាញ់យូរហើយហើយក៏ស្រឡាញ់ខ្លាំងណាស់ដែរអោយខ្ញុំសុំទោសរដ្ឋាខ្ញុំគ្រាន់តែចង់និយាយរឿងក្នុងចិត្តរបស់ខ្ញុំដែលខ្ញុំខំលាក់ទុកយូរហើយហើយទុកវាជាអតីតកាលពួកយើងនៅរាប់អានគ្នាទៀតអូខេខ្ញុំពិតជាអរគុណរដ្ឋាខ្លាំងណាស់ខ្ញុំដឹងថាកន្លងមករដ្ឋាស្រឡាញ់ខ្ញុំប៉ុន្តែខ្ញុំមានគូទៅដឹងហើយរដ្ឋាជាមនុស្សម្នាក់ដែលល្អខ្ញុំជូនពរឲ្យរដ្ឋាជួបមនុស្សស្រីដែលល្អជាងខ្ញុំទៅទៀតខ្ញុំអរគុណដែលបានជូនពរខ្ញុំហើយកេសនីត្រូវចេះថែទាំនឹងលោកដង្ខៅខ្ញុំមើលទៅលោកដង្ខៅដូចតាំងពីមកនៅផ្ទះមកស្ទឹងនេះមកដូចជាផ្លាយច្រើនដល់ហើយចិត្តនឹងក៏ស្ងប់ហើយសម្ដីនឹងក៏ទន់ភ្លន់មិនមើងមកនោះទេអើយលោកបងផောင်းលោកបងផောင်းអាយុកាលវាទៅមុខទៅហើយបើនឹងឃើញកាលពីមុនណាកាលដែលនៅផ្ទះលើទឹកគិតតែពីរឿងប្រព្រឹត្តអំពើខុសច្បាប់ហើយតែមកដល់ពេលនេះពេលដែលខ្ញុំរើផ្ទះមកនៅមកទឹកនេះវិញណាធ្វើឲ្យចិត្តរបស់ខ្ញុំប្រែប្រួលច្រើនណាស់ថ្ងៃសិនឡើងខ្ញុំទៅវត្តដើម្បីសមាធិសុំសមាធិសិលនៅអំពើដែលយើងខុសឆ្គងពីមុនមកនោះណាដើម្បីកុំឲ្យមានទៅចិត្តមុខវាលំបាកវាជាប់កម្មពីគេហើយពេលទំនេរនឹងនេះស្រោចផ្កាស្រោចដំណាំអីនឹងចិត្តនឹងទៅវាធ្វើអារម្មណ៍យើងស្ងប់សុបាយមែនហើយស្ដាប់លោកដង្ខៅមានប្រសាសន៍មកគឺខ្ញុំគិតថាបើសិនជាកូនបុផាគេជាសះស្បើយទោះជាមិនបានដូចលោកដង្ខៅក៏ដោយខ្ញុំចង់រស់បែបស្ងប់ស្ងាត់ដែរដល់លោកដង្ខៅហើយម្យ៉ាងហ្នឹង
គោពួកយើងចាស់ចាស់អត់ទៅហើយអញ្ជើញពិសាទឹកទៅអរគុណសោះសំជាមួយនឹងជំនួយដែលបងធ្វើគ្រប់យ៉ាងដើម្បីអូនទេបងដកបងចង់បានអីពីអូនបងស្រឡាញ់អូនបងចង់បងដកបងក៏ដឹងថាអូនមានមនុស្សដែលអូនស្រឡាញ់ហើយតែបងគិតស្រឡាញ់អូនអីបងដល់បងបងនៅតែធ្វើអញ្ចឹងទៀតយើងតែពីនេះឈប់រាប់អានគ្នាទៀតបាទបាទបាទបងគាត់តាមបងទៅបានដែរបាទបងជឿThank you.
Anh Hoàng Trăng, ta nhóc miên mộc anh để chôn kê tiên. Ôn là vì bọn sống tốt, đi mời bọn sẽ là nhỏ. Hãy ôn bạch khóa, bà khuyên là nào sẽ là nhỏ. Bọn sẽ là nhỏ. Bọn anh chanh. Bọn chanh. Hãy chú ca ngay đồn phân bọn. Bọn thua được bầy hộ. Mà thở ca sắp anh dậy chứ. Cái gì này? Giấc nâng ai nâng ai, bắt bóng quay tầng ổn. Rút tay nâng ai, tiếp dân khai trên bãi mẹ. Cứ bóng trong cả bốn tháng, ai tới trực nữa. Cứ bóng trên phí phụ mạng phía mạng dạ. ចាញ់ពីភូមិបាក់ព្រះអូភូមិបាក់ព្រះនេះពេលសូរ្យារៀបលិចរលកព្រិចព្រិញរំលេងពោព្រំសូវានជាប្រភពនៃ DHA ជួយគ្រប់គ្រងការលូតលាស់គូក្បាលនិងភ្នែកដោយមិច Super Gold លេខ3ជួយសាងមូលដ្ឋានគ្រឹះដើម្បីអនាគតរបស់កូនអ្នកវាញ៉ាំក្តៅឬជួហើច្រើនអាស៊ីតក្រពះនិងកាល់ឆ្នាំនេះជួយអ្នកបានអស់មានបញ្ហាគឺអសរពេបំបត្តិបញ្ហាក្រពះ3យ៉ាងមានដូចជាក្រហាយមិនស្រួលមិនឈឺចុកទៀតណាញ់ក្នុងក្រពះហូតស្វាងលើជែលកាត់បន្ថយអាស៊ីតក្រពះបានយ៉ាងមានប្រសិទ្ធភាពយារីស្រស់ស្រាយទ្វេដងពិសារដែលការទទួលខុសត្រូវយូសកំដោះអ្នករត់ពេលញ៉ាំអាហារស្មានជីវិតរស់រវើងសុភីគឺបងអរគុណសុភីច្រើនណាស់ដែលសុភីពេលនេះគឺមិនប្រកាន់ខឹងនឹងបងព្រោះអីទង្វើបងគឺវាអាក្រក់ពេកទៅហើយប៉ុន្តែអូននៅតែមានចិត្តទូលាយហើយអនុញ្ញាតឲ្យបងមកអង្គុយនិយាយគ្នាចឹងបានទេតាមពិតទៅខ្ញុំដឹងខ្ញុំដឹងថាបងមឿងមិនជាមនុស្សអាក្រក់ឯងគ្រាន់តែពេលខ្លះបងឆេវឆាវ
បងធ្វើទៅតាមចិត្តអារម្មណ៍ខឹងមួយពេលប៉ុន្តែពេលដែលបងខឹងមួយពេលមួយពេលសកម្មភាពខ្លះគឺវាបាក់ទួយកបានមែនហើយហាត់អីថ្ងៃមុនអ៊ំនឹងប្រាប់សមត្ថកិច្ចថាបងបានបៀតបៀនខ្លួនប្រាណមែនទេតាមពិតទៅមិនចាំបាច់និយាយប្រាប់នគរបាលទេខ្ញុំដឹងថាបងឯងមិនជាមនុស្សអាក្រក់អញ្ចឹងទេអ្វីដែលបងឯងធ្វើគ្រប់យ៉ាងហ្នឹងដោយសារតែអារម្មណ៍ឆេវឆាវមកពេលដែលខ្ញុំនៅជាមួយបងឯងមួយថ្ងៃហ្នឹងខ្ញុំដឹងថាបងឯងជាមនុស្សល្អបងបានហើយបងឯងមកនិយាយតទៅទៀតបងនៅថាបងឯងចង់និយាយអីប៉ុន្តែអូនគួរតែទុកពេលឲ្យបងមួយរយៈសិនទៅទុកពេលរឿងអីគេគឺបងចង់ទៅធ្វើការមួយរួចមកហើយធ្វើការអីអូនមិនតន់ចង់ដឹងទេចាំបងធ្វើការនេះរួចរាល់ហើយបងនឹងមកជួបអូនដូចបងធ្លាប់និយាយអញ្ចឹងថាមឿងបងនេះគឺមិនទុកឲ្យអូនខកចិត្តជាលើកទី2ទៀតទេដូចដែលមឿងធ្លាប់និយាយអញ្ចឹងតាមមឿងបានប៉ះពាល់នារីណាម្នាក់ហើយគេនឹងយកនារីនឹងធ្វើជាប្រពន្ធតទៅបាទyou
អូនអង្គុយសិនណាបងណាត់អូនយប់នេះបងមានរឿងចង់ប្រាប់អូនបងមានរឿងអីចង់និយាយប្រាប់អឺគឺបងអឺបងណែអេអេអេណែហ្នឹងឯងមានការអីឆាប់និយាយមិននេះអឺគឺបងចង់ប្រាប់អូនថាស្អែកពេលព្រឹកគឺបងចេញពីភូមិអព្រាមម៉ារីយ៉ាហ៎បងចង់ចេញពីភូមិអព្រាបានគឺព្រឹកស្អែកហើយមកអញចេញទៅណាហើយទៅធ្វើអីបងមកខ្ញុំនិយាយប្រាប់នឹងតាមត្រង់ថាខ្ញុំទៅភ្នំពេញដើម្បីរករកសមិទ្ធនាងប្រកាសជាប្រចាំព្រោះនាងគិតថាខ្ញុំធ្វើនេះដើម្បីបបាខ្ញុំមិនអាចធ្វើឲ្យនាងខូចចិត្តឬក៏មានការជឿចាំម្ដងទៀតបងមឿងបងមឿងអូបាទអូនបងសុំទោសណាហើយនេះម៉ែសុំទោសខ្ញុំព្រោះអីខ្ញុំនិយាយជាមួយម៉ែតែម៉ែអត់ឆ្លើយទេនេះអាឡ័យតែភ្លឹកនៅហ្នឹងហើយគិតអីគេគឺបងអត់បានគិតអីទេប៉ុន្តែរឿងដែលបងសុំទោសមិញគឺសុំទោសរឿងដែលមិនទាន់បានឆ្លើយនៅសំណួរអូនបានលើហ្នឹងបើបងមិនចង់ប្រាប់ក៏មិនអីដែរណាហើយខ្ញុំសង្ឃឹមថាបងឯងមិនធ្វើខ្ញុំខកបំណងម្ដងទៀតទេណាអូអត់ទេអត់ទេគឺបងមិនធ្វើឲ្យអូនខកបំណងទៀតទេមឿងលើមិនមែនដូចជាមឿងពីមុនទេបងមិនអាចធ្វើឲ្យនារីដែលស្រស់ស្អាតទន់ភ្លន់ដូចជាសុភីខូចចិត្តម្ដងទៀតណាគឺមិនអាចទេអឺហើយនេះបងក៏ច្បាស់នៅពេលដែលបងចេញពីភូមិមកព្រះទៅបានណាគេនៅមើលថែមិញម៉ាច់ឲ្យស្រីម៉ូចរឿងនឹងអូនកំរំអីពេលដែលបងមកដល់ភូមិមកព្រះដំបងលោកដង្ខៅគាត់បានឧបត្ថម្ភឲ្យបងច្រើនហើយបងបានយកប្រាក់ឧបត្ថម្ភនេះទុកឲ្យម៉ែគ្រប់គង់ជីវភាពគិតគិតទៅលោកដង្ខៅចិត្តល្អខ្លាំងហើយណែកំឡៃនិយាយរឿងគេអីគិតរឿងអូនវិញពេលដែលបងអត់នៅតើអូនគួរទៅណាឬមួយក៏អូនត្រូវទៅនៅជាមួយនឹងបងចម្រើននៅភ្នំពេញអូយអត់ទេខ្ញុំមិនទៅនៅជាមួយបងចម្រើនទេព្រោះអីនិយាយមិនសូវត្រូវគ្នាហ្មងផងអញ្ចឹងអូនគិតទៅណាឬក៏នៅភូមិអព្រាខ្ញុំចង់នៅភូមិអព្រាដែរប៉ុន្តែមានអារម្មណ៍ថាដូចជានឹកពុកម៉ែដល់ហើយអញ្ចឹងបើស្អែកនឹងម៉ែអញ្ចឹងទៅប្រហែលជាខ្ញុំចេញទៅបាត់ដំបងដែរអញ្ចឹងក៏ល្អម្យ៉ាងដែរពេលដែលបងចប់ការងារហើយបងនឹងឲ្យម៉ែចូលស្ដីដល់ងោនេះណាចាអូននឹងចាំណាបងសុខសប្បាយអត់ហេបងពុកម៉ែតាណាបាត់អស់ហើយចាបងសុខសប្បាយទេតែទទួលខុសត្រូវយូសកំដោះអ្នករត់ពេលញ៉ាំអាហារស្មានជីវិតរស់រវើងអ
រត់ថាមិនបានមកអង្គុយធ្វើមុខកញ្ញោតែម្នាក់ឯងមើលទៅដូចជាខុសចិត្តខ្ញុំមានខុសចិត្តអីហ៎មិនបាច់លាក់បាំងនឹងខ្ញុំទេខ្ញុំដឹងហើយថារដ្ឋាកំពុងតែខុសចិត្តតែគិសនីរៀបការចោលមែនអត់ដាវីត្រូវចំណុចមែនអត់ខ្ញុំធ្លាប់ប្រាប់ហើយថារដ្ឋានឹងគេមិនសមគ្នាទេតែរដ្ឋាមិនជឿខ្ញុំឥឡូវឃើញទេត្រូវមកអង្គុយខុសចិត្តតែម្នាក់ឯងឈប់សម័យទៀតទៅវាមិនអាចខ្លាចជាការប៉ះទេដាវីខ្ញុំអរគុណដាវីហើយដែលបានបារម្ភពីខ្ញុំប៉ុន្តែខ្ញុំសុំរឿងមួយបានអត់កុំចូលមកពាក់ព័ន្ធក្នុងជីវិតរបស់ខ្ញុំទៀតដោយសារតែដាវីឯងធ្វើឲ្យកេសនីយល់ច្រឡំជាមួយខ្ញុំប្រហែលនោះប្រហែលសារហើយតែខ្ញុំស្រឡាញ់រដ្ឋាខ្ញុំមិនចង់ឃើញមនុស្សដែលខ្ញុំស្រឡាញ់ត្រូវមកអង្គុយខុសចិត្តដោយសារតែមនុស្សស្រីម្នាក់ដែលមានគុណដំណាំរួចទៅហើយទេតែបែរជាមកធ្វើមិយាឲ្យមនុស្សប្រុសលងស្នេហ៍ហើយក៏បបបងគេចោលឈប់និយាយអាក្រក់ពីកេសនីបានអត់ខ្ញុំយល់បានមែនទេបើវាអាក្រក់មែនបើអ្នកដឹងការពិតកុំចេះតែចោតទេតែខ្ញុំស្រឡាញ់បងខ្ញុំស្ម័គ្រចិត្តថែរក្សាបេះដូងបងជំនួសគេដាវីស្ដាប់ខ្ញុំឲ្យច្បាស់ស្នេហាមិនអាចស្រឡាញ់គ្នាតែម្ខាងបានទេដូចនាងជាមួយខ្ញុំពេលនេះអញ្ចឹងហើយខ្ញុំជាមួយនឹងកេសនីក៏មិនមែនបែកគ្នាតែមិនខំដែរគឺយើងបែកគ្នាដោយមិត្តភាពហើយយើងក៏យល់ចិត្តគ្នាច្បាស់ដែររដ្ឋាតែខ្ញុំស្រឡាញ់បងមែនណាដាវីខ្ញុំមិនអាចក្បត់ចិត្តខ្លួនឯងបានទេហើយខ្ញុំក៏មិនចង់ឲ្យនាងឈឺចាប់នៅពេលក្រោយដែររដ្ឋាខ្ញុំប្រាប់នាងប្រហែលដងទៀតថាខ្ញុំអត់ស្នេហ៍នាងទេអូនមានត្រូវលបុះខ្លាញ់ណាខ្លះអត់ហ្នឹងអត់អីទេបងត្រូវតិចតួចតែបង
បងទៅណាដែរចាំបងជូនទៅខ្ញុំមករកមិត្តភក្តិនៅភ្នំពេញហើយមានដឹងថាគេនៅណាអត់អត់ស្គាល់ផងចុះមានលេខទូរស័ព្ទអត់ទូរស័ព្ទក៏អត់ដែរបងភ្នំពេញណាបងមិនមែនសុខសែទេពិបាករកគ្នាណាស់បើអត់មានការតំណាក់ទំនងគ្នាអញ្ចឹងចុះឥឡូវបងមានកន្លែងស្នាក់នៅឯងអត់ទេបងអញ្ចឹងបងទៅសម្រាប់មួយបងសិនអញ្ចឹងពិតមែនបងឯងបាទកុំភ័យមកអរគុណបងបានសុខសบายអត់ហើយបងពុកម៉ែតើណាបាត់អស់ហើយចាបងសុខសบายទេហើយអ៊ំប្រអ៊ំស្រីក៏នៅក្នុងផ្ទះហើយឮគាត់ថានឹកឯងទៀតផងតោះឥឡូវយើងចូលទៅក្នុងតោះតោះម៉ែបងជំរាបសួរអើកុយមកកូនអើមកក៏ល្អហើយណាកូនម៉ែឯងនេះល្អនឹកតកូនឯងសឹងតរាល់ថ្ងៃពុកនេះសឹងតែសគាតិចទៅហើយណាកូនអីពុកវានេះមួយថ្ងៃខ្ញុំល្អតែ20ដងសោះឯងល្អមួយថ្ងៃដល់30ដងខ្ញុំក៏មិនដែលថាសគាតិចផងអំប្រអំស្រីអញ្ចឹងខ្ញុំសុំទៅយកទឹកសិនណាអើចុះបងប្រុសរបស់ឯងនោះគេសុខសប្បាយជាទេឯងកូនហើយការងាររបស់គេនឹងយ៉ាងម៉េចហើយអូបងចម្រើនសុខសប្បាយធម្មតាទេប៉ុកហើយឥឡូវហ្នឹងការងារគាត់ត្រូវផ្លាស់ទៅភ្នំពេញវិញឯងភ្នំពេញម៉ែលើកគេថាភ្នំពេញសប្បាយណាកូនបើមានឱកាសល្អម៉ែចង់ឲ្យកូនឯងជូនម៉ែទៅលេងកូនចម្រើនហើយនឹងដើម្បីស្គាល់ភ្នំពេញគេផងព្រោះអីម៉ែហើយនឹងពុកនេះអត់តែបានស្គាល់ភ្នំពេញទេកូនអំប្រអំស្រីសុភីហូបទឹកសិនណាមិញខ្ញុំលើកអំស្រីថាចង់ទៅលេងពេញអញ្ចឹងខ្ញុំសុំទៅផងបានអត់ពួកអីខ្ញុំមិនដែលស្គាល់ពេញហងចាបានតាបងពុកម៉ែបើពុកម៉ែចង់ឡើងទៅចាំពុកម៉ែប្រាប់កូនមកកូននឹងជូនទៅភ្លាមអើយណាណាចង់ទៅណាក៏ទៅទៅតែពុកនេះមិនទៅទេព្រោះមិនទម្លាប់ហើយលឺបងប្អូនជាដូនមួយរបស់ពុកដែរគេរស់នៅទីក្រុងភ្នំពេញគេប្រាប់ពុកថារញ៉េរញ៉ៃណាស់ម៉ូតូឡានក៏ខ្វាត់ខ្វែងហើយពុកមិនចូលចិត្តទេគឺពុកចង់ស្ងប់ស្ងាត់ដូចផ្ទះរបស់យើងអញ្ចឹងណាកូនយ៉ាឯងនេះបបួលទៅណាតែអញ្ចឹងម្ដងណាក៏ដាច់ដូចទៅសុំភ្លើងយាក់អញ្ចឹងឯងមិនទៅក៏ហីទៅខ្ញុំទៅទៅ3អ្នកក៏បានដែរណានិមលណាចាអ៊ំស្រីយ៉ាត្រូវដងទៅផ្លែណាណាទីណាអ៊ំនឹងក្មួយនេះបានហើយនិយាយពីរឿងកូនសុភីវិញហើយមកម្ដងនេះបានប្រហែលថ្ងៃណាកូនម៉េចក៏មិនសួរកូនចឹងប៉ុកហើយចុះមកឲ្យសួរយ៉ាងម៉េចបើកូនឯងមកម្ដងណាក៏ដូចម្ដងណាដែរបានតែមួយថ្ងៃពីរឯងរត់ទៅវិញបាត់ហើយអូយប៉ុកឈប់ថែកូនទៀតទៅកូនមកលឹកនឹងកូនឈប់តាទៀតហើយមែនទេពុកវាឈប់ថែឲ្យកូនទៀតទៅមកពីពុកវាឯងហ្នឹងចេះតែថែឲ្យកូនរហូតច
ឹងបានកូនចេះតែចង់រត់ទៅហ្នឹងណានៅតែមិនដឹងខ្លួនទៀតម៉ែនិយាយអញ្ចឹងມັນត្រូវចិត្តមកវិម៉ែវិឯងហ្នឹងកាន់ជើងកូនខុសរបៀបបែបនេះទៅកូនស្រីរបស់យើងនេះបានមិនសូវស្គាល់ផ្ទះសំបែងដូចកូនគេអ្នកដតីពុកវិឯងចង់ថាពុកម៉ែអមកូនសុំតែងុយទឹកដោសម្លៀកពាក់ចឹងសិនណាព្រោះអីដូចស្អិតស្អិតខ្លួនស្អស់ស្អាប់ហ៎អមប្រអមស្រីចឹងខ្ញុំសុំទៅស្រោចការទៀតណាខ្ញុំក៏មិននៅដែរសរុបបេះបន្លែស្លោះម៉ែវាចុំឲ្យខ្ញុំនេះនិយាយអីខុសហ៎ពីពួកនេះនិយាយគ្នាសុកសុកសោះនាំគ្នារត់ចោលឯងអស់នេះឯងនេះក៏ចង់ទៅដែរតែមិនដឹងថាទៅណាខ្ញុំសូមជូនពរអ្នកទាំងពីរហើយខ្ញុំក៏សប្បាយចិត្តឃើញមនុស្សដែលខ្ញុំស្រឡាញ់មានសេចក្តីសុខអូភូមិបាក់ព្រានេះពេលសូរីវិតបាយជំរឿនពីធម្មជាតិដើម្បីស្បែកមុខសភ្លឺបាត់រលោងពីស្រទាប់ខាងក្នុងអនឈើរ៉េតលឺលេមុនរីករាយស្រស់ស្រាយទ្វេដងពិសារដល់ការទទួលខុសត្រូវយូសកំដរអ្នករត់ពេលញ៉ាំអាហារស្មានជីវិតរស់រវើងចាំណាគេនឹងអឺខ្ញុំកំពុងអង្គុយចាំបញ្ញាប៉ុន្តែខ្ញុំគិតថារដ្ឋាកំពុងអង្គុយចាំគិសនីច្រើនជាងមិនក៏ដល់វិញឯងចូលចិត្តគិតអីផ្ដេសផ្ដាស់ម៉េចបាយលាក់បាននឹងខ្ញុំហ៎ខ្ញុំដឹងថារដ្ឋាឯងមានចិត្តលើគិសនីហើយគិសនីក៏មានចិត្តលើរដ្ឋាឯងដែរខ្ញុំសូមជូនពរអ្នកទាំងពីរហើយខ្ញុំក៏សប្បាយចិត្តឃើញមនុស្សដែលខ្ញុំស្រឡាញ់មានសេចក្តីសុខប៉ុន្តែសុំទោសណាចាប់ដៃចឹងអត់ល្អទេព្រោះថាពីអ្នកយើងមានជាគូនឹងគ្នាប៉ុន្តែដល់វិញឯងអាចចិត្តទុកខ្ញុំជាបងប្រុសបានហើយខ្ញុំនឹងខំប្រឹងធ្វើជាបងប្រុសល្អរបស់ដាវីណាអរគុណបងប្រុសបាទអរគុណដែលបានរាប់អានឥឡូវខ្ញុំទៅសិនឯណាអូខេបាយបាយដាវីThank you.
អូយអូអាយនឹងបងទេឃើញគុំសិនឡបងអាម៉ែអកយបាទធូនណាអកយហ៎អត់មានសុំតោផងណាហើយសុំតោអញយើងអីសុំតោដាក់ឯងបានទៅគេឯងណាអូអីទេយើងដឹងបងមើលពីអ្នកនេះវាស៊ីអារម្មណ៍អីណាធ្វើដូចសងសាឆ្លាញ់គ្នារាប់ខែរាប់ឆ្នាំពីណាបណៃមកអញ្ចឹងឡបងអូចឹងដែរបានអញមកដូចធ្វើមិនអើពើមួយអញឲ្យសួរក៏មិនឆ្លើយនេះអូសុំទោសលោកបងបានក្រន់ច្រើនហើយអរគុណបងអាសំដែលបានមើលគ្នាអឺតាប៉ិតមែនអីទេបងអើយព្រោះយើងអស់នេះគិតថាវាក៏ជាសមាជិកក្រុមដ៏ឆ្នើមដែរលោកយឺតមកសុំមកស្អីអ្ហាតាមតិចឯងស្អីគេកុយដកមេស្អីណាទៀតអាមួយជើងលបមិនមិនតន់ជាសបួរផងចង់ហូបដកមេហើយសុខភាពឲ្យល្អអារឿងផឹកស៊ីស្អីហ្នឹងគុំគិតខ្លាំងពេកហើយអោះតែបើបានដាក់តិចតិចក៏ល្អដែរអញមានលបងតែតើអញ្ចឹងស្មានតាត្រូវធ្វើបានមួយថ្ងៃអូចង់អីណាទៀតអូមកតបោ4មួយជិះត្រូវទៅមួយថ្ងៃបើថាគង់ទៅណែតោះមកថាពេកអាគ្នាជឿចឹងមកទៀតអីអផឹកបានល្មមដើរបានណាបាអើយអូយអាយតិចតិចអីណាណាណាតិចតិចតិចអាចង់ណៃរោបាទអូយចាំមកដល់បានអត់មកជួយមកស្អីគេចង់ទៅទូសាប់អូនេះមើលគ្នាទូសាប់អូយអូអាបានផឹកមកតោះអើយចាំអើយផឹកស៊ីញ៉ៃញ៉ៃអាពូនេះតើគាត់ផឹកស៊ីអូយលើកទៅមកហើយជួយលើកទៅមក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 អូយអេពីរអ្នកនេះអានេះហើយអូនដាក់ទៅដាក់ចូលខ្លួនវិញអីអឺបាត់បាត់ហ្នឹងចាហ្នឹងណាហ្នឹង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 ហ្
គេថាខានផឹកយូរដល់ពេលមកផឹកម្ដងចាប់មាត់ជីបជីបមកអញ្ចឹងហើយបានខ្ញុំនេះហើយបងមករំលឹកអូនចាំជួយអីអាកយអាសើក្បាច់គុណសើអីណាធ្វើដូចអញអ្នកវិជ្ជាគុណអញ្ចឹងហ៎បាទបានថាផឹកទៅហ៎និយាយច្រើនណាស់អាតប៉ែក៏អញផឹកតាតែអញក្រំចង់និយាយអំពីអារឿងស្រានេះហើយនឹងអាសាច់ខ្លែមនេះប៉ុណ្ណឹងតាម៉ែណៃនេះយើងពេលខ្លះយើងត្រូវតែសិក្សាបានច្រើនដើម្បីបង្កើនចំណេះដឹងយើងខ្លះបងឯងហ្នឹងដូចត្រូវដងនៅផ្លែមួយបងឡោះតែចង់ហើយតែចង់ហើយលបងវាចង់និយាយឲ្យលបងឯងហ្នឹងហើយដល់ខ្ញុំនេះស៊ីចោលបងហេយាយមកអត់ឮវានិយាយមិញទេអាពីរនាក់ហ្នឹងហើយថាអញហ្នឹងស៊ីចោលមែនទេហើយថាមានមែនរឿងចង់និយាយជាមួយអញបន្តិចអឺអាយមាននឹងអីហ៎រឿងតែតិចតួចទេកុំឲ្យពួកយើងយកច្រឡំនឹងគ្នាទៀតអោភូមិបាក់ព្រានេះពេលសូរ្យារៀបលិចរលកព្រិចព្រិញរំលេចពោព្រំសូវានបបោប្រសិនកាត់មេនេះតែសាយយោអាយនេះក៏លន់លន់លើសែនឆ្ងាយស្រណំភូមិអ្នកនេសាទអនដែនលើផ្ទៃជលសាជំនោសៃហាកណ្ដាលដើមតាទៀងអូតែពងនឹងអូនមកបត់ស្នាហាយ៉ាងស្មូនអីលើរូបប្រងបងបងចោលអូនអាយកាធ្វើមិនដាច់នាំមកជូនលោកអ្នកដែរបាកា Sugar Free អ្នកមានជំងឺទឹកនោមផ្អែមក៏អាចធ្វើកម្លាំងបាន